កីឡាករមួយរូបទៀតហើយដែលត្រូវចែកផ្លូវគ្នាជាមួយនឹងរៀលម៉ាឌ្រីតបើតាមរបាយការណ៍របស់ AS បានឲ្យដឹងថាខ្សែការពារស្លាប់ឆ្វេង Thos Hernandez បានចែកផ្លូវគ្នាជាមួយនឹងរៀលម៉ាឌ្រីតដោយចូលរួមជាមួយនឹងក្លឹប AC Milan នៅក្នុងតម្លៃខ្លួន20លានអឺរ៉ូជាមួយនឹងកុងត្រារយៈពេល5ឆ្នាំប្រធានផ្នែកកីឡាករ Inter AC Milan ក៏បានបញ្ចុះបញ្ចូលទៅឲ្យ Thos សម្រាប់ផ្លាស់មកលេងនៅទឹកដីអ៊ីតាលីនៅពេលដែលពួកគេទាំងពីរបានជួបគ្នានៅអេស្ប៉ាញខ្សែការពារបារាំងរូបនេះត្រៀមនឹងទៅចូលរួមជាមួយនឹង Bayer Leverkusen ទៅហើយថែមទាំងបានប្រងព្រៀងផ្ទាល់មាត់ជាមួយនឹងក្លឹបអាល្លឺម៉ង់ទៀតផងដើម្បីបាននៅក្បែរបងប្រុសរបស់គេគឺកីឡាករ Lucas ដែលនឹងចូលរួមជាមួយនឹង Bayern Munich នៅរដូវក្តៅនេះផងដែរហើយការពីប៉ុន្មានថ្ងៃនេះភ្នាក់ងាររបស់កីឡាកររ Real Madrid រូបនេះបានធ្វើដំណើរទៅទីក្រុង Milan ដើម្បីសម្រាប់ការផ្ទេរឲ្យបានរួចរាល់ផងដែរ Messi ត្រូវបានបញ្ដេញចេញពីការប្រកួតប៉ុន្តែក្រុម Argentina យកឈ្នះ Chile បានតំណែងលេខ3នៅ Copa America Lionel Messi បានបណ្ដេញចេញពីការប្រកួតខណៈដែលក្រុមជម្រើសជាតិ Argentina បានយកឈ្នះក្រុមជម្រើសជាតិ Chile ដោយលទ្ធផល 2-1 ហើយទទួលបានចំណាត់ថ្នាក់លេខ3នៅ Copa America នៅក្នុងទីក្រុង São Paulo ប្រធានក្រុម Barcelona រូបនេះបានអញ្ញាត្រូវបានអញ្ញាកណ្ដាលផ្ដល់ការក្រហមនៅក្នុងតង់ទី1បន្ទាប់ពីមានការប៉ះទង្គិចជាមួយនឹងកីឡាករ Garius Medels ដែលត្រូវបានបណ្ដេញចេញផងដែរគួររំលឹកផងដែរថាក្រុមអសង់ទីនត្រូវបានបរាជ័យនៅក្នុងវគ្គពាក់កណ្ដាលប្រាច់ព្រាត់ទល់នឹង Brazil ប៉ុន្តែធ្វើបានល្អនៅក្នុងការប្រកួតទល់នឹង Chile ខ្សែប្រយុទ្ធ Sergio Aguero បានរកគ្រាប់បាល់បានបើកឆាកមុនពេលដែល Paulo Dybala រកបានមួយគ្រាប់បន្ថែមទៀតទោះបីជាយ៉ាងណាក្តីក្រុម Chile បានវាយបកមួយគ្រាប់វិញដោយបាល់ពីនៃ11ម៉ែត្រដែលធ្វើឲ្យបានសម្រេចទៅដោយកីឡាករ Vidal ប៉ុន្តែត្រឹមឲ្យពួកគេបញ្ចប់លទ្ធផលនៅក្នុងការប្រកួតត្រឹមចំណាត់ថ្នាក់លេខ4តែប៉ុណ្ណោះចប់90នាទីភ្លាម Dybala បានប្រាប់ថា Messi ឲ្យរបស់មួយមកខ្លួនទើបបានឈ្នះ MOTM Paulo Dybala បានចូលរួមចំណែកសុទ្ធគ្រាប់បាល់បញ្ចូលទីដ៏សំខាន់ដែលអាចយកឈ្នះ Chile នៅចំណាត់ថ្នាក់ទី3នៅពានរង្វាន់ Copa America ក្រោយពីបិទការប្រកួតខ្សែប្រយុទ្ធពាក់អាវលេខ21រូបនេះក៏បានទម្លាយទៅដល់របស់ពិសេសមួយដែល Lionel Messi បានផ្ដល់ឲ្យខ្លួននៅមុនការប្រកួតDybala បានប្រាប់ថា Messi បានឲ្យខ្សែអំបោះក្រហមមកខ្ញុំមុនការប្រកួតដែលនេះផ្ដល់ឲ្យសំណាងទៅដល់ខ្ញុំហើយបញ្ចប់ការប្រកួតដោយសុទ្ធបាល់សម្រាប់ជំនួបដតាន់តឹងទៅឲ្យជម្រើសជាតិអសង់ទីនបែបនេះវាពិតជាស័ក្តិសិទ្ធិមែនតែន
គួរបញ្ជាក់ផងដែរថាឌីបាឡាបានជាប់នាមជាកីឡាករល្អបំផុតនៅក្នុងការប្រកួតស្របពេលដែលមេសស៊ីរងភាពឈឺចាប់តាមរយៈការបណ្ដេញចេញពីទីលានក្រោយប៉ះទង្គិចជាមួយនឹងកីឡាកររបស់ជីលីផងដែរអ៊ីនទ័រមីលានបញ្ជាក់ថាតារាឆ្នើមនៅក្នុងក្រុមរបស់ពួកគេពីររូបនេះមិនស្ថិតនៅក្នុងគម្រោងរបស់លោកកុនតេនារដូវក្តៅខាងមុខនេះទេក្រុមអ៊ីនទ័រមីលានបានបញ្ជាក់យ៉ាងច្បាស់ថាពួកគេកំពុងព្យាយាមលក់ចេញកីឡាករទាំងពីរនាក់នេះដែលមានរួមដូចជាកីឡាករអាយខាឌីនិងកីឡាករកូលែននារដូវក្តៅនេះជាក់ស្ដែងអតីតប្រធានក្រុមអាយខាឌីបានរីករាយជាមួយនឹងទំនាក់ទំនងដ៏ល្អជាមួយនឹងក្លឹបនិងអ្នកគាំទ្រអំឡុងពេលលេងឲ្យក្រុមអ៊ីនទ័រមីលានប៉ុន្តែទោះបីជាយ៉ាងណាជាមួយនឹងការមកដល់ថ្មីរបស់គ្រូបង្វឹកអាន់តូរីណូកុនតេដែលចង់ចោះហត្ថលេខាទៅលើកីឡាកររ៉ូមេឡូលូកាកូនិងចង់ឲ្យខ្សែប្រយុទ្ធសញ្ជាតិបែលហ្សិករូបនេះក្លាយជាជម្រើសដំបូងរបស់លោកនៅក្នុងតំបន់ប្រយុទ្ធនារដូវកាលក្រោយដែលជាហេតុធ្វើឲ្យក្រុមមួយនេះត្រៀមខ្លួនរួចរាល់នៅក្នុងការលក់ចេញអាកាឌីដើម្បីស្វែងរកទឹកប្រាក់បន្ថែមទៀតជំរុញនៅក្នុងការចោះហត្ថលេខាទៅលើកីឡាករលូកាកូមិនតែប៉ុណ្ណោះកីឡាករ Golan បានចូលរួមជាមួយនឹង Inter ពីក្រុម Roma កាលពីរដូវកាលមុនគឺត្រូវបានគេរាយការណ៍ថាមិនស្ថិតនៅក្នុងគម្រោងរបស់នាយកក្លឹបលោក Morata សម្រាប់រដូវកាលឆ្នាំ 2019-2020 នេះទេក្លឹបមួយមកពីលីកទី2របស់អេស្ប៉ាញចង់បានអ្នកចាំទី Real Madrid មួយរូបទៅចូលរួមក្លឹបមកពីលីកលំដាប់ទី2អេស្ប៉ាញគឺក្លឹប CF Fuenlabrada ចង់បានអ្នកចាំទី Lucas Zidane របស់ Real Madrid នៅក្នុងលក្ខខណ្ឌខ្ចីជើងបើតាមការរាយការណ៍ពីកាសែតអេស្ប៉ាញ Marca នៅចុងសប្តាហ៍នេះបានផ្សាយថាក្លឹបដែលមានមូលដ្ឋាននៅភាគខាងត្បូងនៅទីក្រុង Madridចង់នាំយកអ្នកចាំទីវ័យ21ឆ្នាំឲ្យចូលរួមលេងនៅក្នុងក្រុមរបស់ពួកគេសម្រាប់រដូវកាលឆ្នាំ 2019-2020 ទោះជាយ៉ាងណាក្តីលូកាសគឺមានបំណងចង់បន្តលេងឲ្យរៀលម៉ាឌ្រីតបន្តទៀតដោយតែការបញ្ជាក់របស់អ្នកចាំទីអ្នកចាត់ការក្លឹបស៊ីឌីនស៊ីដានដែលត្រូវជាឪពុករបស់គេដែលឲ្យដឹងថាកូនប្រុសរបស់លោកនឹងនៅបន្តជាអ្នកចាំទីបំរុងគួរបញ្ជាក់ផងដែរថាអ្នកចាំទី Basic កីឡាករធូធัวនឹងចាប់ផ្ដើមរដូវកាលថ្មីក្នុងនាមជាជម្រើសទី1ដោយ Carlos Navas នឹងអង្គុយកៅអីបំរុងប្រសិនបើក្លឹបមិនអាចលក់រូបគេបានហើយកីឡាករវ័យក្មេងអ៊ុយក្រែន Lunin នឹងខ្លាចទៅជាជម្រើសទី3ផងដែរបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបាន
ក៏សូមជួយចុច Like Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ។